ប្តីល្អញាតិញោមពុទ្ធបរិស័ទជាពិសេសបងប្អូនដែលគាត់ប្រាថ្នាចង់បានប្តីល្អប្តីមិនផឹកស្រាមិនដើរលេងល្បែងឬក៏មិនមានការប្រព្រឹត្តអីផ្សេងផ្សេងគេថាគាត់ចង់បានប្តីល្អប៉ុន្តែនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងអំពីប្តីល្អនោះមាន5ណាទី1គឺថាបានប្រពន្ធមកនោះគឺរាប់អានហ្នឹងគឺថាជាទីស្រឡាញ់ពេញចិត្តហើយប្រាប់ប្រកាសគេថានេះគឺជាប្រពន្ធរបស់ខ្ញុំពេញច្បាប់ហ្នឹងនិយាយដូចងាយទៅគឺថាបានប្រពន្ធមកហ្នឹងគឺធ្វើច្បាប់ធ្វើអីឬក៏ប្រាប់នឹងញាតិចិត្តខាងម៉ែឪហ្នឹងគឺថានេះគឺជាប្រពន្ធរបស់ខ្ញុំហ្នឹងហើយអាហ្នឹងគឺថាជាប្តីល្អបាទហើយដល់ទី2គឺថាបានប្រពន្ធមកហើយគឺមិនមាក់ងាយហ្នឹងមែនជាបតិចផ្ដាសាប្រពន្ធយ៉ាងនេះយ៉ាងនោះមួយដូចជាខ្ញុំបំរើទេគេថាជាទីស្រឡាញ់របស់ប្តីហ្នឹងគឺគាត់តែងតែថែរក្សាប្រពន្ធហ្នឹងដោយល្អនឹងមែនយកមកដូចជាខ្ញុំបំរើវាយដំច្រំធាក់អីចឹងទៅអាហ្នឹងមែនជាប្តីល្អទេប្តីល្អគឺថែរក្សាប្រពន្ធហ្នឹងដោយល្អទី3គឺថាគោលភាពជាធំណាឲ្យប្រពន្ធហ្នឹងឯងគ្រប់គ្រងផ្ទះនិងចាត់ចែងលុយកាក់ប្រាក់កាសអីហ្នឹងផ្សេងផ្សេងហ្នឹងដើម្បីទទួលការខុសត្រូវនៅក្នុងផ្ទះរបស់ខ្លួនហ្នឹងហ្នឹងគឺថាប្រពន្ធដែលនៅក្នុងការគ្រប់គ្រងរបស់ប្តីល្អហ្នឹងគឺថាបកគលភាពជាធំឲ្យដល់ប្រពន្ធហ្នឹងចាត់ចែងការងារផ្ទះឬក៏បកគលប្រកាសអីហ្នឹងណាហ្នឹងគឺភាពជាធំរបស់ប្រពន្ធណាហើយដល់ទី4មិនក្បត់ចិត្តណាមិនក្បត់ចិត្តប្រពន្ធទេមិនមែនថាបានប្រពន្ធមួយហើយទៅរកមួយទៀតនឹងទៅរកមួយទៀត2 3 4 5អីចឹងទៅអាហ្នឹងគឺថាក្បត់ចិត្តតែបានប្រពន្ធមកគឺមានភាពស្មោះត្រង់សំដែងចេញភាពស្មោះត្រង់ហ្នឹងគឺថាទៅណាមកណីមិនចេះតែតពីតពីទេហ្នឹងប្តីល្អហើយដល់ទី5ហ្នឹងប្តីហ្នឹងបានគ្រឿងអលង្ការណាល្អល្អមកគឺថាបកគលឲ្យប្រពន្ធណាហ្នឹងបើយើងសពថ្ងៃយើងតែងតែថាងយកកដោយកអីដល់ឆ្នាំដល់អីហ្នឹងគឺថាយកមកឲ្យប្រពន្ធអញ្ចឹងទៅហ្នឹងគឺថាប្រពន្ធល្អនៅផ្ទះអញ្ចឹងគឺប្តីប្រឹងប្រែងរកមកមានគ្រឿងអលង្ការស្អាតស្អាតហ្នឹងតែងតែទិញមកឬក៏មិនបានគ្រឿងអលង្ការណាស្អាតក៏មានជាអាវជាអីអញ្ចឹងទៅធ្វើជាកដោទាំងអាហ្នឹងគឺថាប្តីល្អណាទាំង5ចំណុចហ្នឹងគឺបើបងប្អូនបានចំប្តីដែលគ្រប់តួនាទីទាំង5ចំណុចហ្នឹងគឺថាជាការល្អដែលបងប្អូនតែងតែប្រាថ្នាចង់បានប្តីទាំងការគោរពទៅតាមតួនាទីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងល្អតែម្ដងនេះថាភាពលើកយកអំពីតួនាទីទាំង5ហ្នឹងដែលបងប្អូនប្រុសស្រីជាពិសេសបងប្អូនស្រីតែងតែចង់បានហ្នឹងបើបានប្តីដែលគាត់មានការគោរពតួនាទីទាំង5ហ្នឹងគឺជាប្តីដែលល្អបងសូមអនុមោទនាភាពនឹងលើកយកអំពីប្រពន្ធល្អណាជាពិសេសបងប្អូនប្រុសប្រុសតែងតែប្រាថ្នាចង់បាននៅប្រពន្ធដែលល្អស្អាតចឹងទៅនឹងគឺថាជាមនុស្សដែលមាននៃការប្រព្រឹត្តល្អនឹងគឺថាតែងតែចង់បានអញ្ចឹងប្រពន្ធដែលល្អគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់លើកថាមាន5ទី1គឺថាចេះចាត់ចែងការងារផ្ទះនឹងបានល្អនឹងគឺថាការងារនៅក្នុងផ្ទះនឹងគឺបោសសម្អាតឬក៏ចាត់ចែងកូនអីអីមកសពនៅក្នុងផ្ទះនឹងគឺថាចាត់ចែងការងារបានល្អអានឹងគឺប្រពន្ធល្អនៅក្នុងផ្ទះនឹងណាមើលផ្ទះមើលសំបែងមើលខោអាវមើលសម្ភារៈពាក់មើលចានមើលឆ្នាំងណាស្អាតស្អាតនឹងគឺគាត់នឹងតែងតែមានការរៀបចំចាត់ចែងយ៉ាងល្អចាត់ចែងការងារផ្ទះល្អណាហើយដល់ពេលទី2គឺថាប្រពន្ធនឹងមានការសង្គ្រោះញាតិទាំងសងខាងហ្នឹងមែនថាអីចិញ្ចឹមតែម្ដាយពុកខ្លួនឯងនឹងឲ្យម្ដាយក្មេកពុកក្មេកអត់ទទួលខុសត្រូវអត់មើលទេគឺថាបើមានលុយមានកាក់មានអាហារហូបចុកអីហ្នឹងក៏ត្រូវតែសង្គ្រោះទាំងម្ដាយខ្លួនឯងនិងឪពុកក្មេកម្ដាយក្មេកផងដែរណាម្ដាយខ្លួនឯងផងឪពុកក្មេកម្ដាយក្មេកផងណាឬក៏ថាញាតិទាំងសងខាងញាតិខាងប្ដីញាតិខាងខ្លួនឯងហ្នឹងគឺថាសង្គ្រោះអាហ្នឹងគឺជាប្រពន្ធល្អ
ងហើយដល់ពេលទី3នឹងប្រពន្ធនឹងឯងមានការមិនប្រព្រឹត្តក្បត់ជាមួយនឹងប្តីទេហ្នឹងគេថានៅក្នុងនាមជាប្រពន្ធហ្នឹងមិនមែនទៅរកមួយហើយមួយទៀតអីអត់ទេគឺជាអ្នកថែរក្សានូវភាពស្មោះត្រង់ការស្រឡាញ់រាប់អាននឹងយ៉ាងណាគឺថានៅក្នុងមិត្តភាពទេមិនបានទៅប្រព្រឹត្តអីជាភាពខុសប្រព្រឹត្តអសីលធម៌នោះទេអាហ្នឹងគឺប្រពន្ធហ្នឹងគាត់រាប់អានអ្នកដតីមែនប៉ុន្តែមិនផិតក្បត់ប្តីទាំងទេហ្នឹងគឺរាប់អានការរកស៊ីទំនាក់ទំនងធម្មតាតែអ្វីដែលសំខាន់គឺប្រពន្ធនឹងឯងមានភាពស្មោះត្រង់ជាមួយប្តីអាហ្នឹងគឺប្រពន្ធល្អណាហ្នឹងទី3ដល់ទី4គឺថាប្រពន្ធនឹងថែរក្សាទ្រព្យសម្បត្តិដែលប្តីរកបានមកហ្នឹងគឺថាមិនខ្ជះខ្ជាយមិនលេងល្បែងមិនយកទៅចំណាយអីខ្ជះខ្ជាយនឹងអាងទៅថាប្តីរស់មកហើយគឺប្រឹងតែចាយប្រឹងតែលេងល្បែងប្រឹងតែចំណាយទៅរឿងឥតប្រយោជន៍ទេគឺគាត់ចេះសន្សំចេះទុកដាក់នឹងឲ្យល្អនឹងទ្រព្យសម្បត្តិដែលប្តីប្រឹងរកមកហ្នឹងគឺថាមានការប្រព្រឹត្តទៅទុកដើម្បីចិញ្ចឹមកូនចិញ្ចឹមឬក៏ចាត់ចែងអ្វីផ្សេងផ្សេងហ្នឹងគឺគាត់សន្សំបានល្អហ្នឹងសន្សំចេះថែរក្សាទ្រព្យសម្បត្តិដែលប្តីថែរក្សាដែលប្តីប្រឹងរកមកហ្នឹងគឺថាគាត់ថែរក្សាបានល្អហ្នឹងអាហ្នឹងប្រពន្ធល្អហ្នឹងដល់ទី5គឺថាប្រពន្ធល្អនេះឯងគឺជាអ្នកឆ្លាតឆ្លៀសវៃក្នុងការចាត់ចែងការងារផ្ទះហ្នឹងគឺថាមិនខ្ជិលច្រអូសទេនឹងការនាំកូនទៅរៀនការទទួលរាក់ទាក់ធ្វើអីកិច្ចការងារអីនៅក្នុងផ្ទះហ្នឹងគឺថាជាមនុស្សឆ្លាតមិនមែនគ្រាន់តែថាដល់ពេលវេលាដាំបាយត្រឹមតែដាំបាយត្រឹមតែអីទេគឺថាជាមនុស្សឆ្លាតចាត់ចែងការងារទៀតមិនមែនពេលទំនេរហើយខ្ជិលទៅអង្គុយញិចចៃអង្គុយប្រាច់គ្នាលេងអីអត់ទេលេងបៀលេងអីខ្វះការពិចារណាអត់ទេគឺថាការងារផ្ទះការងារចាត់ចែងទទួលការខុសត្រូវរបស់គាត់ហ្នឹងគឺមានភាពឆ្លៀសវៃអាហ្នឹងគឺថាប្រពន្ធល្អនឹងទាំងសពទាំងគ្រប់ត្រូវមានការជួយប្តីបានក៏ជួយទាំងកំណត់ទាំងអីហ្នឹងគឺថាការចាត់ចែងការងារផ្ទះរបស់ខ្លួនហ្នឹងក៏ល្អធ្វើអីល្អទាំងអស់ហ្នឹងគឺស្ត្រីដែលឆ្លៀសវៃជាអ្នកដែលមិនខ្ជិលច្រអូសនឹងមានការចាត់ចែងការងារផ្ទះបានល្អហ្នឹងគឺថាប្រព្រឹត្តទៅធ្វើឲ្យប្តីហ្នឹងស្រឡាញ់ហើយជាប្រពន្ធជាមនុស្សដែលគេតែងតែប្រាថ្នាបើមាននៅទូនីតិទាំង5នេះនឹងអាត្មាភាពលើកយកតាមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបើប្រពន្ធល្អឬថាភរិយាល្អហ្នឹងគឺមានការប្រព្រឹត្តទៅតាមនូវទូនីតិដែលមានការគោរពប្រតិបត្តិតាមទូនីតិហ្នឹងគឺថាជាមនុស្សល្អជាស្ត្រីល្អឬក៏ថាជាប្រពន្ធរបស់គេដ៏ល្អហ្នឹងដែលមាននៅក្នុងពុទ្ធសាសនាព្រោះដូច្នេះអាត្មាភាពលើកយកមក5ចំណុចនេះសូមអនុមោទនាមេត្តាបិតាល្អនៅក្នុងចំណុចនេះអាត្មាភាពចង់លើកយកអំពីមេត្តាបិតាល្អនៅក្នុងពុទ្ធសាសនាព្រះអង្គទ្រង់លើកយកមកមាន5ចំណុចទី1គេថាហាម5មិនឲ្យកូនធ្វើនៅអំពើអាក្រក់ណាពុកម្ដាយនឹងហាម5កូនមែនថាឲ្យកូននឹងទៅក្នុងអំពើផ្សេងផ្សេងដូចជាញៀនឆ្នាំឬក៏ទៅលួចតបសម្បត្តិទៅធ្វើអីផ្សេងផ្សេងដែលជាទង្វើនាំឲ្យសង្គមស្អប់ខ្ពើមហ្នឹងគឺថាមាតាបិតាហ្នឹងត្រូវតែហាមណាហាម5ហ្នឹងឯងណាហើយទី2គឺថាឲ្យកូនហ្នឹងតាំងនៅក្នុងអំពើល្អធ្វើនៅអំពើល្អមានន័យថាហាមកូនហើយឲ្យកូននឹងស្គាល់នៅអ្វីដែលជាអំពើល្អអ្វីប្រព្រឹត្តទៅនាំឲ្យបាននូវសេចក្តីសុខសេចក្តីចម្រើនសុភមង្គលនៅក្នុងជីវិតហ្នឹងគឺមាតាបិតាហ្នឹងណែនាំកូននឹងឲ្យកូននឹងតាំងនៅក្នុងអំពើល្អបើកូនធ្វើចោលបើកូនធ្វើអីលួចទ្រព្យសម្បត្តិគេគឺថាមិនឲ្យធ្វើទេគឺប្រាប់ថាកូនអំពើហ្នឹងមិនប្រសើរទេអញ្ចឹងកូនក៏បីធ្វើខ្លួនឲ្យល្អនឹងធ្វើនៅអំពើណាដែលជាអំពើដែលសង្គមគេស្រឡាញ់គេពេញចិត្តអាហ្នឹងឪពុកម្ដាយល្អចេះណែនាំហាម5កូនអញ្ចឹងណាទី3គឺថាឲ្យកូនហ្នឹងសិក្សារៀនសូត្រណាសិក្សារៀនសូត្រណាមិនមែនថាចាំកូនមកហើយបែរជាទុកឲ្យកូនហ្នឹងអត់ចេះអក្សរឲ្យកូនហ្នឹងអត់បានដឹងអីគឺថាអត់ទេ
ពុកម្ដាយនឹងត្រូវតែណែនាំកូននឹងឲ្យកូនទៅរៀននាំកូននឹងទៅសាលាអញ្ចឹងឪពុកម្ដាយខ្លះទៀតណាគាត់ល្អមែនតើគាត់សុខចិត្តនឹងលក់ដីលក់ស្រែឲ្យកូនរៀនណាកូនរៀនដល់ខ្ពង់ខ្ពស់ទៅគាត់ថាមួយជីវិតរបស់គាត់ហ្នឹងគាត់អត់មានអ្វីចែកទេណាអត់មានអ្វីចែកកូនទេអញ្ចឹងមានតែឲ្យកូនប្រឹងប្រែងរៀនសូត្រទៅទោះបីជាគាត់លំបាកយ៉ាងណារត់ម៉ូតូដប់រត់អីយ៉ាងណាគឺយកលុយហ្នឹងឲ្យកូនទៅរៀនហើយហ្នឹងគឺពុកម្ដាយល្អហ្នឹងហើយម្ដាយហ្នឹងក៏ប្រឹងលក់ដូរអញ្ចឹងទៅណាយកប្រាក់ឲ្យកូនរៀនហ្នឹងហើយអាហ្នឹងគឺមិនឲ្យកូនហ្នឹងអវិជ្ជាឲ្យកូនហ្នឹងរៀនបានខ្ពង់ខ្ពស់ណាហើយដល់ពេលចំណុចទី4គឺថាស្វែងរកគូសកលហ្នឹងឲ្យកូនបើកូនប្រុសអញ្ចឹងទៅក៏ទៅតណ្ដឹងនៅនៅប្រពន្ធណាដែលល្អល្អស័កសមអញ្ចឹងទៅក៏តណ្ដឹងឲ្យអញ្ចឹងទៅហើយបើកូនស្រីទេក៏គេមកតណ្ដឹងក៏រៀបអពាហ៍ពិពាហ៍ឲ្យអញ្ចឹងទៅអាហ្នឹងគឺជាមាតាបិតាដែលគាត់ប្រព្រឹត្តទៅនៅក្នុងភាពជាអ្នកបំពេញកតបកិច្ចទូនីតិដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងណាហ្នឹងឲ្យកូនហ្នឹងមានគូសកលរៀបចំសំរុំអញ្ចឹងទៅដល់ពេលទី5គឺថាចែកទ្រព្យសម្បត្តិហ្នឹងហើយមិនថាកូនប្រុសមិនថាកូនស្រីទេគឺថាគាត់មានទ្រព្យសម្បត្តិមានគេមរតកអីយ៉ាងណាគឺថាគាត់បែងចែកទៅនឹងឲ្យចំណែកស្មើស្មើគ្នាអញ្ចឹងទៅអាហ្នឹងគឺមេត្តាបិតាដែលល្អហ្នឹងក៏ប៉ុន្តែកូនប្រុសស្រីគ្រប់រូបទាំងអស់ក៏មិនត្រូវអាក់អន់ចិត្តដែរបើសិនណាជាគាត់មិនបានបំពេញតួនាទីទាំង5ក៏ដោយដែលជាតកតងពីការមិនឲ្យទៅរៀនជួនកាលវាខ្វះខាតខ្លាំងមែនទែនអញ្ចឹងគាត់មិនដឹងថាជួយយ៉ាងម៉េចអញ្ចឹងយើងដែរជាកូនប្រុសស្រីហ្នឹងត្រូវមាននៅភាពភ្ញាក់រលឹកដល់ខ្លួនឯងផងដែរជួនកាលគាត់មិនបានបំពេញទាំង5ក៏ពិតមែនតែក៏គាត់មានចំណែកនៃសេចក្តីល្អបានបង្កើតបានអប់រំទូមានយើងឲ្យយើងបានរស់រៀនមានជីវិតបានឃើញពន្លឺព្រះអាទិត្យហ្នឹងក៏ជាចំណុចដ៏សំខាន់ល្អហើយប៉ុន្តែថាមេត្តាបិតាណាដែលមេត្តាបិតាល្អគឺថាគាត់បីបំពេញតួនាទីទាំង5នេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទី1ហាមប្រាំមិនឲ្យកូនធ្វើបាបទី2តាំងកូននឹងឲ្យធ្វើនៅក្នុងអំពើល្អនិងទី3ឲ្យកូននឹងឯងសិក្សារៀនសូត្រដល់ទី4នោះគឺថារកគូសកលឲ្យកូនប្រុសស្រីទី5ចែកទ្រព្យសម្បត្តិមរតកនេះឯងគឺថាជាមេត្តាបិតាល្អដែលអាត្មាភិបានលើកយកអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពីទូនីតិ5យ៉ាងនេះឯងសូមអនុមោទនីកូនល្អកូនល្អគឺថាកូននោះឯងចេះស្ដាប់បង្គាប់ឪពុកម្ដាយឪពុកម្ដាយទូមានហើយមិនជក់ថ្នាំញៀនមិនប្រព្រឹត្តដើរលេងល្បែងគឺថាប្រឹងសិក្សារៀនសូត្រហ្នឹងគឺថាជាកូនល្អហ្នឹងហើយកូនហ្នឹងគឺថាជាកូនដែលដើរត្រឹមត្រូវទៅតាមកន្លងធម៌ប៉ុន្តែបើពុទ្ធព្រះអង្គសម្ដែងអំពីទូនីតិនៃកូនល្អហ្នឹងវាមានដល់5ណាទី1គឺថាឪពុកម្ដាយខំចិញ្ចឹមមកតាំងពីទូចរហូតដល់ធំហ្នឹងត្រូវមានភារៈវិញគឺថាចិញ្ចឹមឪពុកម្ដាយវិញអាហ្នឹងគឺថាជាកូនល្អរបស់ឪពុកម្ដាយហ្នឹងមិនមែនថាឪពុកម្ដាយចិញ្ចឹមមកតាំងពីទូចហើយបោះបង់គាត់ចោលវិញអត់ទេគឺថាចិញ្ចឹមគាត់ហ្នឹងហើយទី2គឺថាជួយធ្វើកិច្ចការងារការងារផ្ទះនឹងតូចធំបោសច្រាស់ឬក៏ជួយពុះអុសដងទឹកឬក៏ធ្វើអីដែលជាការងារក្នុងផ្ទះហ្នឹងជួយធ្វើកិច្ចការងារពុកម្ដាយអាហ្នឹងគឺថាជាកូនល្អទី2ដល់ពេលទី3គឺថាថែរក្សានៅទ្រព្យមរតកដែលពុកម្ដាយហ្នឹងបានបកលឲ្យហ្នឹងគឺថាចេះថែរក្សាឲ្យបានគង់វង្សទី4គឺថាថែរក្សានៅវងត្រកូលរបស់ខ្លួនមានន័យថាវងត្រកូលរបស់ខ្លួនហ្នឹងធ្លាប់ធ្វើបុណ្យធ្លាប់ធ្វើសេចក្តីល្អអីផ្សេងផ្សេងហ្នឹងកូនហ្នឹងក៏តើតែរសាវងតកូលនឹងធ្វើបន់ធ្វើសេចក្តីល្អដូចដែលពុកម្ដាយចឹងដែរអាហ្នឹងគឺថាថែរសាវងតកូលដល់ល្អដល់ទី5គឺថាពុកម្ដាយធ្វើមរណកាលហើយថាស្លាប់ទៅហ្នឹងកូនប្រុសស្រីហ្នឹងអត់មានទុកឪពុកម្ដាយចោលទេគឺថាធ្វើបន់តកណានុប្រទានឧទ្ទិសជូនដល់សម្ពុទ្ធព្រះអង្គសម្ដែងពីទូនីតិ5យ៉ាងហ្នឹងគឺថាកូនល្អហ្នឹងមាន5យ៉ាងហ្នឹងហើយកូនល្អដែលចេះស្ដាប់បង្គាប់ពុកម្ដាយចិញ្ចឹមពុកម្ដាយហ្នឹងកូនហ្នឹងគឺថាជាកូនដែលប្រព្រឹត្តទៅគឺថាជាកូនដ៏ល្អនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងណាហ្នឹងគឺហៅថាអតិចិត្តបុត្រហ្នឹងដល់ពេលអនុហ្នឹងគឺថាបន្ទាប់ហ
đó vẽ chiết bớt của bạn đốt tù miên á đó tệ chiết bớt nó côn là ô côn và sáu chế đằng côn miên sa là thoa miên chả đi ra ca và phật nó buộc riêng mày ở từ tiệt anh đang cái thằng côn là ô tại bọn bạn tôi mà nụ nó còn là ô là đẹp vì mình bị bạ ca tù miên nếu bụng đại thừa bây giờ mấy côn thừa chẳng anh đang cái thằng sầm khán cái dương do cùng ru côn là ô của mày bụng đại bạ chết của mày bụng đại khó chết là sai dương nó dương tới cái lúc từ tam tuần thì nó tớp mua thai chỉ côn là ô là nóng ព្រះពុទ្ធសាសនាយើងសូមបងប្អូនទាំងអស់គ្នាចងចាំថាកូនល្អមានតួនាទី 5 ដោយបាភិបបានលើកមកហើយព្រោះសូមអនុមោទនា